បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Mandarin Mission បាទនៅក្នុង Mandarin Mission នេះគឺជាមេរៀនទី1ដែលយើងនឹងចាប់ផ្ដើមសិក្សាទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះយើងសិក្សាអំពីអាហារពេលព្រឹករបស់ចិនបាទតើអាហារពេលព្រឹករបស់ចិនប្រភេទណាខ្លះដែលជនជាតិចិនភាគច្រើនចូលចិត្តនិយមបរិភោគនៅពេលព្រឹកបាទអញ្ចឹងសិក្សាជាមួយខ្ញុំទាំងអស់គ្នា中式早餐中式早餐បាទ中式早餐បាទពាក្យថា中式早餐មានន័យថា Chinese breakfast ពាក្យថា中式មានន័យថាបែបបទរបស់ចិន早餐បាទ早餐មានន័យថាអាហារពេលព្រឹកបងប្អូនណាបាទអញ្ចឹងនេះគឺជាពាក្យទាំង8ពាក្យតាក់ទងជាមួយអាហារពេលព្រឹករបស់ចិនហើយពាក្យទាំងអស់នេះគឺពាក្យមួយចំនួនគឺពិបាកបញ្យល់ជាភាសាខ្មែរបន្តិចបងប្អូនអញ្ចឹងបានជាខ្ញុំមានរូបភាពមួយចំនួនដើម្បីជំនួយនៅក្នុងការបងប្អូនងាយកាន់តែយល់ចំពោះពាក្យនីមួយៗនេះបាទអញ្ចឹងពាក្យទី1របស់យើងគឺជោបាទជោមានថា porridge បបរបងប្អូនណាបបរជោមានថា porridge បបរពាក្យទី2គឺទូចាំងបាទទូចាំងមានន័យថា soy meal បាទ soy meal មានថាទឹកសណ្ដែកបងប្អូនណាទូចាំងមានថាទឹកសណ្ដែកពាក្យទី3របស់យើងគឺយោថៅបាទយោថៅមានន័យថាឆាខ្វៃបងប្អូនណាឆាខ្វៃបាទយើងភាសាខ្មែរថាឆាខ្វៃយោថៅមានថាឆាខ្វៃបាទពាក្យទី4គឺ包子បាទ包子មានន័យថាគៀវបងប្អូនណាគៀវយើងញ៉ាំបាទគៀវមានថាគៀវ包子មានថាគៀវបាទពាក្យទី5របស់យើងគឺមានថៅបាទពាក្យថាមានថៅមានថា noodles មានន័យថាមីបងប្អូនណាមីមានថៅមានថា noodle បាទមីពាក្យទី6របស់យើងគឺឆាយេតានបាទឆាយេតានមានន័យថាពងមាន់ស្ងោរបងណាពងមាន់ស្ងោរប៉ុន្តែពងមាន់ស្ងោរនៅស្រុកចិនខុសពីពងមាន់ស្ងោរនៅខ្មែរយើងបងប្អូនណាហើយថាពងមាន់ស្ងោរគឺនៅក្នុងគេមានដាក់ជាតែគ្រឿងផ្សំផ្សេងទឹករៀងក្រហមបងប្អូនណាទឹកវាក្រហមបាទអញ្ចឹងពងមាន់នេះគេហៅថាឆាយេតានបាទឆាយេតានមានថាពងមាន់ស្ងោរបាទបែបផុសចិនណាបងប្អូនបាទពាក្យទី7របស់យើងគឺចៀនពីងបាទចៀនពីងមានថា pancake បាទប្រហែលជាបងប្អូនអត់ស្គាល់ហើយចៀនពីងហ្នឹងបាទចៀនពីងហ្នឹងពាក្យថាចៀនមានថាបើភាសាខ្មែរយើងថាចៀនណាចៀនយើងចៀនណាភាសាចិនហៅចៀនដូចគ្នាដែរចៀនពីងបាទអញ្ចឹងឡើងចៀនពីងហ្នឹងលក្ខណៈនំគេដែលគេមានខ្ទះមួយមកគេយកនំដាក់វាសនៅលើហ្នឹងបងណាពេលគេវាសលើហ្នឹងហើយគេមានថែមដូចជាបន្លែបាទថែមបន្លែថែមពងមាន់អីក្នុងហ្នឹងរហូតគេមូញ៉ាំពេលដែលគេដាក់លើហ្នឹងហើយឆ្អិនហើយគេមូលើហ្នឹងណាបងប្អូនបាទអញ្ចឹងអានំប្រភេទហ្នឹងគេហៅថាចៀនពីងបាទចៀនពីងថា pancake ពាក្យចុងក្រោយរបស់យើងគឺម៉ានថោបាទម៉ានថោមានន័យថានំអីគេបងប្អូនម៉ានថោគឺ steam bun បាទម៉ានថោមានន័យថានំប៉ាវបងប្អូនណានំប៉ាវប៉ុន្តែនំប៉ាវហ្នឹងគឺអត់មានស្នូលទេបងប្អូនណាម៉ានថោមានថានំប៉ាវអត់ស្នូលបាទអញ្ចឹងនេះគឺជាពាក្យទាំង8ពាក្យដែលជនជាតិចិននិយមបរិភោគតទៅនឹងអាហារពេលព្រឹកបងប្អូនណាបាទអញ្ចឹងខ្ញុំសូមអានជូនបងប្អូនអងទៀតដើម្បីឲ្យកាន់តែងាយយល់បាទពាក្យទី1គឺជោបាទជោមានថាបបរបងប្អូនណាជោមានថាបបរពាក្យទី2គឺទូចាំងមានថា soy meal បាទមានថាទឹកសណ្ដែកបាទពាក្យទី3របស់យើងគឺយោថៅបាទយោថៅមានថា Twitch crawler បាទយោថៅពាក្យទី4គឺ包子
bảo chữ bà bảo chữ mà tha kiều ông vốn á kiều nôm kiều bà bảo chữ nôm kiều biệt tí pram cứ miền theo miền tha noodle bà mì ông vốn á miền theo miền tha mì biệt tí pram môi bao dương cứ trà dịa tan bà trà dịa tan mê nê thá bà bông món ngào bẹp chấn ông vốn bà biệt tí pram pi bao dương cứ chiến biển bà chiến pin meta pancake bà chiến biển meta pancake biệt tí pram bay bao dương cứ màn thấu bà màn thấu meta nôm bào bà nôm bào miền snow vốn á màn thấu meta nôm bào miền snow bà chẳng này cứ chia bịa tiếng pram bay bịaแต่ตรงจมูกหาเปรประกอบบ่จันบาดจังวิดีโอนี้คือบรรจบแต่ตรำนี้ให้เปอร์เซ็นต์บอมโอนมีจีจมงอลเอฟเซนเซนไอคอมเมนต์ในข้างกลางวิดีโอนี้บานจุบบอมโอนในวิดีโอกลายเตียนใจเจียน